ចាសសូមក្រុមនិញព្រឹទ្ធសួរទូរទស្សន៍នីតិជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាន្តឬ e-news កត្រូវតេសនីកជនជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះផងដែរគឺតកតងទៅនឹងបាយកភិបតំណាងកម្ពុជារបស់យើងទៅចូលរួមប្រកួតនៅក្នុងកម្មវិធី Man of the Globe International ដែលកម្មវិធីនេះគឺនឹងរៀបចំធ្វើឡើងនៅក្នុងពេលឆាប់ៗកមុននេះនៅក្នុងប្រទេសថៃហើយសម្រាប់បាយកភិបរបស់យើងចង់ដឹងថាតើគាត់គឺជានរណានោះទៅជួបជាមួយនឹងបទសម្ភាសន៍របស់នាងខ្ញុំអាណារួមជាមួយនឹងគាត់ដូចតទៅ សូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះ Kelvan គឺជា Man of the Globe Cambodia ឆ្នាំ 2021 ដែលតំណាងឲ្យប្រទេសកម្ពុជាចូលរួមប្រកួតនៅលើឆាកអន្តរជាតិក្នុងកម្មវិធី Man of the Globe International ខ្ញុំពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយហើយរំជើបរំជួលខ្លាំងមែនទែនបងដោយសារតែវាគឺជាក្តីស្រមៃរបស់ខ្ញុំហើយគឺជាការស្រឡាញ់ចូលចិត្តតាំងពីយូរមកហើយហើយវាក៏ជាឆ្នាំដំបូងដែលប្រទេសកម្ពុជាបានចូលរួមប្រកួតនៅក្នុងកម្មវិធី Man of the Globe International ពីមុនមកខ្ញុំអត់ទាន់មានធ្លាប់មានបទពិសោធន៍នៅលើឆាកអន្តរជាតិទេក៏ប៉ុន្តែមានបទពិសោធន៍នៅក្នុងការដើរម៉ូដហើយនិងការថតអីផ្សេងៗ សម្រាប់ កម្មវិធី Man of the Globe International គឺផ្តោតទៅលើការលើកកម្ពស់សិទ្ធិកុមារនៅទូទាំងសកលលោកហើយនៅក្នុងពេលបច្ចុប្បន្នគឺគេកំពុងតែត្រូវការអ្នកនាំពាក្យដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ហើយខ្ញុំក៏បានសិក្សាពីគោលបំណងរបស់កម្មវិធីដើម្បីអភិវឌ្ឍខ្លួនឲ្យបានកាន់តែល្អជាងនេះ សម្រាប់ការតស៊ូមតិរបស់ខ្ញុំគឺខ្ញុំលើកតការលើកស្ទួយការអប់រំដល់កុមារនិងយុវជនឲ្យពួកគាត់ស្រឡាញ់ការសិក្សាហើយណែនាំពួកគាត់ឲ្យបញ្ឈប់ការមើងងាយការសើចចំអកនិងបញ្ចាច់បញ្ចាលើប្រព័ន្ធអ៊ីនធឺណិតហើយនៅក្នុងសង្គមព្រោះខ្ញុំឃើញថាមានបុគ្គលច្រើនមែនទែនដែលគាត់រងគ្រោះដោយសារតែការមើងងាយការបញ្ចាច់បញ្ចាហើយនិងសើចចំអកហើយទង្វើទាំងអស់ហ្នឹងគឺធ្វើឲ្យបុគ្គលដែលទន់ខ្សោយណាម្នាក់ នឹងទទួលរងគ្រោះដូចជារងសម្ពាធផ្លូវចិត្តបាក់ទឹកចិត្តគាត់បាត់បង់ភាពជឿជាក់បាត់បង់ទំនុកចិត្តហើយអាចមានបញ្ហាសតិអារម្មណ៍ហើយឈានទៅដល់ការសម្លាប់ខ្លួនទៀតផងដោយសារតែការបញ្ចេញមតិដែលមិនបានគិតវែងឆ្ងាយពីអ្នកដទៃអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមបញ្ឈប់នឹងទង្វើទាំងនេះខ្ញុំធ្លាប់ទទួលពីការមើលងាយនៅក្នុងប្រព័ន្ធសង្គមក៏ដូចជានៅក្នុងប្រព័ន្ធអ៊ីនធឺណិតក៏ប៉
ណាគឺខ្ញុំយកមកអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អជាងនឹងហើយខ្ញុំនឹងពង្រឹងខ្លួនឯងឲ្យកាន់តែល្អបញ្ចេញសមត្ថភាពរបស់អ្នកទាំងអស់គ្នាបានឃើញការជំរុញខ្លួនឯងហ្នឹងទី1គឺយើងត្រូវមានស្មារតីរឹងមែនតែនហើយយើងកុំយកខ្លួនទៅមើលជាមួយនឹង comment ហ្នឹងទាំងអស់ហ្នឹងច្រើនពេកគឺយើងមើលហើយយើងអាចមើលបានតែយើងកុំយកមកទុកនៅក្នុងចិត្តហើយក៏សូមអរគុណដល់អ្នកដែលគាត់តែងតែលើកទឹកចិត្តខ្ញុំហើយជូនពរខ្ញុំឲ្យយើងមានកម្លាំងចិត្តថែមទៀតភាសាអង់គ្លេសរបស់ខ្ញុំគឺអាចនិយាយទំនាក់ទំនងគ្នាបានធម្មតាហើយនឹងភាសាមួយទៀតគឺខ្ញុំអាចនិយាយភាសាថៃបានបងសวัสดีครับผมชื่อ Kelvan นะครับผมจะเป็นตัวแทนของประเทศกัมพูชาไปร่วมประกวดในเวที Man of the Globe International Pageant ในประเทศไทยนะครับฝากเชียร์ผมด้วยนะครับ Hello everyone my name is Kelvan and I am your Man of the Globe International Cambodia 2021 we represent for Cambodia in Man of the Globe International Pageant thank youសម្រាប់ការត្រៀមខ្លួនរបស់ខ្ញុំវិញគឺខ្ញុំបានពង្រឹងការដើររបស់ខ្ញុំឲ្យបានកាន់តែល្អជាងនឹងហើយខ្ញុំបានធ្វើលំហាត់ប្រាណដើម្បីឲ្យមានដល់ខ្លួនកាន់តែរឹងមាំក៏ដូចជាវឹកហាត់ការឆ្លើយតបសំណួរហើយក៏បានត្រៀមឈុតសម្លៀកបំពាក់ផ្សេងៗនិង talent ពិសេសបងដើម្បីបង្ហាញនៅលើឆាកអន្តរជាតិខ្ញុំជ្រើសរើសផ្នែកខាងច្រៀងក៏ប៉ុន្តែសម្រាប់បទដែលត្រូវច្រៀងគឺខ្ញុំកំពុងតែជ្រើសរើសថាគួរតែយកបទណាដើម្បីទាក់ចិត្តគណៈកម្មការនិងអ្នកគ្រប់គ្រងសម្រាប់ការរំពឹងទុកខ្ញុំខ្លួនឯងអាចនិយាយបានថា 70% ចុះបង 30% ទៀតទុកឲ្យបងប្អូនគាត់ជួយគ្រប់គ្រងហើយនឹងផ្ដល់កម្លាំងចិត្តដល់ខ្ញុំខ្ញុំនឹងខំប្រឹងឲ្យគ្រប់ 100% ខ្ញុំនឹងទៅចូលរួមប្រកួតនៅលើឆាកអន្តរជាតិក្នុងកម្មវិធី Man of the Globe International នៅឯប្រទេសថៃនៅខែ12បងដោយសារតែ organizer អ្នករៀបចំកម្មវិធីគាត់ឃើញសមត្ថភាពរបស់ខ្ញុំពីមុនមកដែលខ្ញុំអត់ធ្លាប់បានបង្ហាញសមត្ថភាពនៅលើឆាកអន្តរជាតិទេអញ្ចឹងក៏អត់ចង់ឲ្យខ្ញុំចេញទៅបង្ហាញសមត្ថភាពដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញខ្ញុំក៏សូមផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងក៏ដូចជាផ្ដល់កម្លាំងចិត្តដល់រូបខ្ញុំបានផងដែរដោយសារតែនេះគឺជា
lực lòng bóng bằng nhóm tại tại châu rùm và cốt nơi lơ càng vị thi ăn đặc chiếc hơi vì có chia chăm lòng bóng này bởi đây càng vị chia dưỡng bàn tại châu rùm được nâng càng vị thi Man of the Globe International chân chân sẵn khâm thang để thằng ạc này nâng châu rùm còn trở lại rùm chân bạc thằng ạc này nơi khăn ạc càng vị thi bóng chụp bên thằng mục ní chân bạc đã xông chung phô đo phục mai bóng ôn thằng ạc này ào chụp tay sẵn nàng lõ cực tổ tư tiên biên bán sắc phẩm hiệp lõ hai chụp đồng nào tên nàng mong nát và gọi bài sản phẩm hiệp hai complete underworld cô gái bỏ đi là tháp bị bán bay cống bay cà phê thằng ạc này làm bay chia phót với chủ mưu COVID-19 ạc luôn